องจริงผู้จริงก่อนจะใส่กันง่ายก่อนจะใส่กันว่าดีที่ก็ฮอตให้สบายดีฮอตที่แจ๊ฮอตที่ใครฮอตที่ใครเย้เอ็นสมาร์ทไอเย้เอ็นนี่จะใส่เย้เอ็นฮอตที่ใครเย้เจ๊គេក៏ហត់ធ្វើការវិការលេឡធ្វើប្រេកខ្ញុំចង់ស្លក់ចង់គួរបោះបោះនាងស្មោះខ្ញុំតេតនាងចង់ជីរត់ក្រោះខ្ញុំថាអូខេខ្ញុំគ្មានលុយនោះទេខ្ញុំគ្មានពេលទំនេរឲ្យអ្នកបោកទេទីងទូរស័ព្ទហើយទេតេទៅរកព្រោះពេលទីងថា3លេឲ្យអ្នកបកកែបោកគេឲ្យអ្នកបកកែខុសគេហាហាបោកគេបាបមិនតិចនោះទេគុំចង់ឡើងលើមេហត់តែខ្លែងយេអេអេស្មោះតែឯងយេអេអេមិនខ្លែងយេអេអេហត់តែខ្លែងយេអេអេមិនក៏ហត់ខ្ញុំច្រើនដល់ហើយBye bye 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 and I'll see you bye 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 and I'll see you bye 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 byគេតន់ចោលអស់សក់គេកោគេតន់ចោលអស់សក់គេកោថៃស្គាល់ជាតិរួយគេទៅចោលថៃក៏ថោកទាបជាតិទៅហៅមកច្រើនដងហើយប៉ុន្តែដល់យើងខ្ញុំមិនចាំលើឡើយមានបានតែចោលឈ្មោះនេះក៏មិនដឹងមកជាពីព្រោះខ្ញុំមិនស្ដាយខ្ញុំមិនស្ដាយគេក៏ហត់ទៅកាប់តែតោះព្រោះតែចង់ចង់បោះចង់ពួតបោះស្មោះទៅតោះមានបានពីរត់ចោលឈ្មោះថាអូខេខ្ញុំមានលុយនោះទេជុំមានពេលទុំទេឲ្យអ្នកអស់ទេទីទុំថាហើយទេទេទៅរកគ្រូពេទ្យទីខាង3លេខគេក៏ហត់ធ្វើការកាលេឡោធ្វើភ្នែកខ្ញុំចង់ស្លក់ចង់គួរបោះបោះនាងស្មោះខ្ញុំតេតនាងចង់ជីរត់ក្រោះខ្ញុំថាអូខេខ្ញុំគ្មានលុយនោះទេខ្ញុំគ្មានពេលទំនេរឲ្យអ្នកបោកទេទីងទូរស័ព្ទហើយទេតេទៅរកព្រោះពេលទីងថា3លេខជួបគ្នាយូរហើយបងបាត់ហើយយូរអើកូនហ៎